ជំរាបសួរបងបងអតិថិជនរបស់សិប្បកម្មក្លឹមច័ន្ទចាថ្ងៃនេះខ្ញុំសូមបង្ហាញពីប្រភេទក្រែមម៉ាសាមុខឬក៏ក្រែតរុំភ្នែកចាចំពោះក្រែមម៉ាសាមុខនេះគឺមានຂະຫນាតតឹងចិត្តប្រហែល1.9ម៉ែត្រកម្ពស់70នេះគឺជាຂະຫນាតស្តង់ដារដែលខាងខ្ញុំកាត់ជូនភ្ញៀវរាល់ដងចាហើយចំពោះផ្នែកក្បាលវិញគឺអាចសេរីកាច់បាន3តង់ហើយបើម៉ូតវិញបងបងចាម៉ូតបែបចាប់ភ្លីបែបនេះគឺស្រស់ស្អាតមែនតែនប៉ុន្តែបើបងបងអត់ស្រឡាញ់ម៉ូតបែបចាប់ភ្លីចេះទេបងបងចង់បានផ្ទៃរាបស្មើក៏បានដែរអាចកំងបានហើយបើចំពោះពុកវិញបងបងមិនចាំបាច់ភ័យថាពុកនេះរឹងអីទេបងដោយសារតែខាងខ្ញុំប្រើអេប៉ុងល្អប្រភេទអេប៉ុងនេះគឺវាមិនបាក់ស្រុតមិនផុងអេប៉ុងទេបងបងចាធានាអេប៉ុងល្អជូនបងបងហើយចំពោះពណ៌ហើយនិងប្រភេទសាច់វិញចាបងបងអាចកំងបានចាបងបងមានតម្រូវការកាន់តែច្រើនតម្លៃរឹតតែពិសេសព័ត៌មានបន្ថែមបងបងអាច chat ចូល page ទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ Telegram ឬក៏អញ្ជើញមកដល់ទីតាំងផ្ទាល់ក៏បានដែរអរគុណច្រើនជម្រាបលា។